សួស្តីមិត្តសាប់ចិនយើងជួបគ្នាផ្សារបីដោយសូមស្វាគមន៍មកកាន់ Facebook ខ្ញុំបាទ Danu លឿនទីនិង Facebook Page ខ្ញុំបាទចូលឡងទាំងអស់គ្នាកុំភ្លេចចុច Like Share Follow Subscribe ជាមួយនឹងបានវីដេអូយើងរាល់ថ្ងៃនឹងជួយចែករំលែកចំណេះដឹងភាសាចិនទាំងអស់គ្នាអ្នកដែលថ្មីថ្មីគឺយើងអាចចុច Follow ឬក៏តាមដានរាល់វីដេអូដែលខ្ញុំផុសហើយយើងមកមើលពាក្យដំបូងនៅប្រយោគនេះគឺផ្លូវចេញជួបបន្ទាន់គឺ 繁华通道 繁华通道 繁华តើគឺផ្លូវចេញចូលបន្ទាត់ជាស្រ័យផ្លូវចេញចូលបន្ទាន់ 繁华通道គឺផ្លូវចេញចូលទុកអាលើជាកន្លះផ្លូវយើងថារថទីភ័យទេអញ្ចឹងទៅគឺឡានពេទ្យទៅថាហ្វាផ្លូវដែលធ្វើចរាចរណ៍សម្រាប់ឡានផ្សេងផ្សេងដូចជាឡានរថទីភ័យឡានគ្រប់តអញ្ចឹងទៅគឺ 繁华通道ផ្លូវចេញចូលបន្ទាន់បន្តទៀតគឺ禁止駛បន្តទៀតនេះគឺ小心的話小心的話ប្រយ័ត្នប្រអិលតទៅគឺ戴安全帽戴安全帽គឺពាក់មួកសុវត្ថិភាពជិតឈូខោនឹងឥឡូវមើលបន្តទៀតនេះគឺរថយន្តយួរទំនិញឆាឈើឆាឈើរថយន្តយួរទំនិញធွာផានធွာផានគឺបាតឈើតទៅគឺសៅធ្វើឈើមកថារទេះរុញតទៅគឺសៅម៉ាឆាំងសៅម៉ាឆាំងមកថាប្រដាប់ scan តទៅគឺជញ្ជីង digital ទៀនជឺឆឹងទៀនជឺឆឹងទៀនជឺឆឹងនេះគឺជញ្ជីង digital ទំនើបសម្រាប់យើងខ្លាំងរបស់របរទៀនជឺឆឹងទៀនជឺឆឹងគឺជញ្ជីង digital เป็นសារចំណុចទៀតឆាឈើយន្តយួរតំណែងតទៀតធរផានធរផានបាតឈើសៅធ្វើឈើសៅធ្វើឈើរុញសៅម៉ាឆាងសៅម៉ាឆាងសៅម៉ាឆាងគឺប្រដាប់ scan តទៀតគឺទៀន子ឆាងទៀន子ឆាងគឺជញ្ជីង digital ជញ្ជីងទំនើបនឹងឲ្យខុសឆ្គងយ៉ាងណាក៏សូមបតីនិងអភ័យទោសជួបគ្នានៅវីដេអូក្រោយៗទៀតអាចជាឈាននិងអ្នកថ្មីថ្មីដែលគាត់តែនឹងចូលមកយើងទៅជួយ Subscribe លើ Facebook និងជួយ Follow ដើម្បីនឹងបានវីដេអូជារៀងរាល់ថ្ងៃជារាល់សប្តាហ៍ដើម្បីយើងចែករំលែកចំណេះដឹងភាសាចិនទាំងអស់គ្នាអ្នកខ្លះដែលគាត់អត់ទាន់ចេះអញ្ចឹងទៅយើងអាចចែករំលែកគាត់ទៅចេះតែប្រើប្រាស់ភាសាចិនណាទាំងអស់គ្នានៅពេលផ្សេងផ្សេងនេះក៏ឆ្គងបបាយជាជៀន។